មន់ក្រឡេកញញឹមអឺពណ៌ក្រហមអត់សូវឃើញចៃវរៈសេនាសនៈបណ្ណបាតគិលានភេសជ្ជៈពណ៌ខ្មៅអត់មកឃើញបច្ច័យធាតុដេកធាតុអង្គុយធាតុឈរធាតុដាដំរីធរខឹងធរពងវែងធរធាតុដីធាតុទឹកធាតុខ្យល់ធាតុភ្លើងកាយវិចាចិត្តធម៌ជាតុកសង្ខារមិនទៀងអនាគតបច្ចុប្បន្នធម៌មិនមែនខ្លួនអតីតធម៌រលត់ហើយអានេះយើងចម្រើនត្រឡប់ទៅត្រឡប់មកនេះសញ្ញាព្រួញគេសញ្ញាព្រួញគេនេះយើងចម្រើនទៅមុខនេះយើងចម្រើនត្រឡប់កន្លែងហ្នឹងតែរលត់ហើយយើងមិនត្រឡប់ទៅកើតក្នុងកំណើតអបាយភូមិវិញទេដោយអំណាចនៃមន្តគាថានេះសូមជួយឃុំក្រងការពារនៃយើងទាំងថ្ងៃទាំងយប់ព្រះពុទ្ធឈ្នះមាព្រះធម៌ឈ្នះមាព្រះសង្ឃឈ្នះមាធម៌នេះតម្លៃសង្ខេបប្រចាំថ្ងៃមួយថ្ងៃ9,842,571លានដុល្លារ9,842,571លានតោនមាសសុទ្ធទឹក10អានេះគេប្រើជាដុល្លារក៏បានប្រើជាមាសក៏បានកសាងខាងផ្នែកប្រាជ្ញាតម្កល់ទុកក្នុងព្រះពុទ្ធសាសនាហាមផ្ចាញ់ផ្ចាលបើចនាបំពេញត្រូវពិន័យឲ្យកើតក្តីទុក្ខក្នុងមួយវិនាទី500ជាតិសូមឲ្យសពសត្វបានក្តីសុខតាមហេតុសំគួរតាមហេតុ13 12 04នេះដល់អីមកដល់ហ្នឹងម៉េចអំណោយមួយអ្នកលេខប្រហែលនេះអូលេខ2ហ្នឹងណា20លានរៀលឬ5000ដុល្លារនេះវាមិនទាន់ល្បសញ្ញាសាក់ហ្នឹងណាស្នាមសាក់ក្នុងមួយថ្ងៃសម្រាប់ជនជាតិខ្មែរតាមហេតុដល់ណានេះតាមហេតុសំគួរតាមហេតុមួយអ្នក1000ដុល្លារក្នុងមួយថ្ងៃសម្រាប់អ្នកកាន់ព្រះពុទ្ធសាសនាទាំងអស់អូនេះភ្លេចដាក់បន្តទៀតមានតែនេះខាងលើអត់អូបន្តមានតែវារៀងលលកទាំងអស់គ្រប់ប្រទេសអានេះទៅសេច្រឡំគ្នានេះអក្សរបរៀងធំច្រឡំវាលលប់អានតាមដាក់ម្សិលមិញគ្រប់ប្រទេសតាមហេតុសំគួរតាមហេតុ មួយអ្នក1000ដុល្លារដល់10000ដុល្លារក្នុងមួយថ្ងៃសម្រាប់អ្នករក្សាក្បួនយុទ្ធសាស្ត្រទ្វាជ័យតាមហេតុសំគួរតាមហេតុអង្គទៅដល់ឯណោះនៃជាមួយគ្នាមាសសុទ្ធទឹក10 1ហ៊ុនដល់1គីឡូ1ហ៊ុនដល់1គីឡូហើយមានឈ្មោះភិក្ខុចន្ទរតៈហៅបណ្រ៉េតជាម្ចាស់ក្បួនអានោះរបស់អស់ខ្លះរបស់អត់ស្ដិតទេយុទ្ធសាស្ត្រទ្វាជ័យយុទ្ធសាស្ត្រទ្វាជ័យនៅលើនឹងផងដែរសូមផលនៃចិត្តអានេះរបស់អានេះតែមកដាក់ថ្មីវាអត់វាលលប់ដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចសតាបត្តមៈសតាបត្តផលសកតិគាមិមៈសកតិគាមិផលថ្ងៃសរសេរ15កើតខែពិសាខែពិសាឆ្នាំ1ពុទ្ធសករាជ2500ចិត្តកត់ព្រោះអញ្ចឹងនេះសាក់ខ្លួនឯងហ្នឹងវាអត់សូវជាប់វាមិនដឹងអ្វីសាក់ខ្លួនឯងវាទាញរលប់អញ្ចឹងមកពីទឹកថ្នាំឬក៏យ៉ាងណាណាមួយយើងតំថ្មីថ្មោងបងវាឡើងអានិសង្សវាមិនតាន់គ្រប់ណាវាអញ្ចឹងបាទអនុមោទនា។